Oh,
ញ់មកនេះមែនតើហ្មងអាចាអឺជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលទើបតែមកដល់សន្យារួមលេងជាមួយគ្នា